ធារបស់យើងសូមអរគុណអ្នកឧបត្ថម្ភដែលមានដូចជាអរគុណដល់បាកាលោកអ្នកដែលមានបញ្ហាក្នុងការស្រវឹងចាវិសាបាកាដើម្បីស្វែងស្រវឹងរកការបាកបោវិសាបាកាជួយលោកអ្នកក្នុងស្មារតីរកការបាកបោគ្រប់ប្រទេសបាកាឬភេទជ្ជៈបើកម្លាំងវីតាមីនចិញ្ចឹមស្បែកក្លូក្លូធ្វើឲ្យស្បែកសម៉ដ្ឋរលោងនិងក្មេងជើងវែងចាក៏សូមអរគុណដល់វីតាវ៉ៃវីតាវ៉ៃគឺជាសេរ៉ូមលើទៅលើផ្ទៃមុខចាជួយឲ្យសចារយៈពេលខ្លីចែកពីសតបខាងក្នុងចាឥឡូវចេះទៅយើងវិលទៅមកមានចង់ដឹងសួរថារឿងគូស្វាមីភរិយាថ្មីក៏ដូចជាសង្សារនឹងអនាគតវាខុសគ្នាមែនទេតំបងទីមួយចំណុចតំបងគឺសង្សារសិនណាបាទសង្សារដល់ពេលយើងយកយល់ចិត្តគ្នាច្បាស់លាស់ទៅឈានដល់ចូលអពាហ៍ពិពាហ៍ជាប្តីប្រពន្ធហើយបាទតើរសជាតិបើសិនជាគិតទៅរសជាតិខុសគ្នាហីបងជីវិតគូស្វាហើយនឹងជីវិតបែបលក្ខណៈសង្សារគឺខុសគ្នាបាទខុសគ្នាដូចកាលនេះជាសង្សារយើង7 8ចំណុចបោះបងនេះគឺថាឲ្យទាំងអស់ការព្រួយគុណគូទៅឆ្នាំបោះកូនក្រមុំនឹងឆ្នាំដូចជាឆ្នាំថោះឆ្នាំសាយឆ្លាតចាទៅពេលការហើយការហើយហ៎សង្ខារអូចាវាជារឿងពីដើមមកហើយបាទរឿងឆ្នាំថោះឆ្នាំរោងឆ្នាំម្សាញ់ការឆ្នាំខានោះបាទសំខាន់ដូចខ្ញុំនិយាយពីដើមឡើយមកអញ្ចឹងថាយើងត្រូវចេះមានថាត្រូវចេះយកយល់គ្នាអធិស្ឋានគ្នាបាទទោះបីជាខាក៏ខាឲ្យមានកម្រិតមួយដែរចាឥឡូវចេះតើអូនវិទ្យមកមួយសំណួរក្តៅក្តៅចាំងសួរមួយទៀតឧបមាថា7ចំណុចហ្នឹងគឺថាបងឯងគឺថាត្រូវទាំងអស់ perfect 7 8ចំណុចទាំងអស់ប៉ុន្តែខុសខែឆ្នាំបងឯងជំនះយកហ៎ជឿលើខែឆ្នាំហ៎ការប៉ុតទៅយើងមើលទៅទាំងអស់បាទការប៉ុតទៅសម្រាប់ខ្ញុំតកតងជាមួយនឹងខែឆ្នាំហ្នឹងគឺខ្ញុំជឿដែរប៉ុន្តែមានណាជឿក្នុងកម្រិតមួយទៀតចាការគិតមើលឃើញមកបាទមានថាខ្ញុំធ្លាប់ឮដែរអញ្ចឹងមានមិត្តភក្តិខ្ញុំគាត់ឆ្លាញ់គ្នា 4-5 ឆ្នាំគេគាត់អត់ទាន់បានឆ្លងកាត់ជីវិតអពាហ៍ពិពាហ៍ទេមានន័យថាគាត់ជីវិតបែបលក្ខណៈសង្សារអញ្ចឹងណាបាទគាត់ហាន់បដាបដាមានន័យថាគាត់នៅផ្ទះជាមួយគ្នាបាទបដាអូនយល់ទេមានន័យថាគាត់ប្រដាប់គិតខ្ញុំដូចត្រង់គាត់មកនៅភ្នំពេញគាត់ធ្វើការឲ្យគាត់ជួផ្ទះនៅមួយគ្នាបាទគាត់រួមក្នុងជីវិតមួយគ្នាបាទនៅរហូតដល់5ឆ្នាំតែនៅមួយនេះគឺអត់មានអីណាឯងបាទក្នុងនោះគេកេងផ្សេងគ្នាតែឯងមេថាខ្ញុំអត់ដឹងឯងព្រោះផ្ទះតែមួយបាទហើយក្រែមួយដល់ពេលចឹងគេមួយគេមិនចែកគ្នាមិនទេលោកមានប្រវត្តិគេណាដូចមកប្រវត្តិគេនិយាយមែនតែដល់ពេលគាត់ស្រឡាញ់គ្នាបាន5ឆ្នាំដល់ពេលចាស់ចាស់ទៅមើលខែឆ្នាំថាអត់ត្រូវអូហើយចុះមានខមមិនទៅមើលពីតាំងពីដំបូងចាបាទអត់ត្រូវមកទៅគាត់សម្លេងចិត្តបាយគ្នាឃើញហ៎តែគាត់នៅមុតដោយបញ្ចេះឈ្មោះគ្នាទៅល្អបំផុតណោះបាទដោយសារពាក្យបំាត់គឺបាទដោយសារខែឆ្នាំប៉ុន្តែសម័យបច្ចុប្បន្នអត់ទេបាទសម័យបច្ចុប្បន្ននេះយើងអត់ទៅមើលខែឆ្នាំទេយើងមានថាយើងមើលតែផ្ទាល់មកដោយខ្ញុំនិយាយពីមុនថាពាក្យចាស់ពីដើមឡើយមានថានំអាធំជាងនាលបាទយើងមើលលក្ខណៈសម្បត្តិទាំងខាងឬពោខាងស្រីហ្នឹងណាបាទសំខាន់ការរស់នៅជាមួយគ្នាចេះយោគយល់គ្នាហើយយើងចេះពិភាក្សាគ្នាចេះឲ្យតម្លៃគ្នាកន្លែងហ្នឹងគឺវាសំខាន់បាទមិនដាច់ជាស្ត្រីពេលខ្លះពេលទទួលរងគ្រោះហ្នឹងណាចាភាគច្រើនគេថាបរិះគឺជាមានទឹកដប់ចលក់ផ្លោកគេនៅតែមានដដែលសាក់យើងវិញមើលយើងស្ត្រីតែមានបញ្ហាអីតិចខូចឈ្មោះមួយងាយនឹងសាងឡើងវិញហ្នឹងមែនទេតែគេថាប្រហែលជាតាំងពីសម័យបុរាណបងបើថាសម័យបច្ចុប្បន្នអាចនឹងមានការកែប្រែជំនឿមនុស្សស្រីយើងក៏អាចមានចំណុចល្អចាចាម៉ៃមុនគេប្រកាន់ចានណាមនុស្សស្រីគេថាមុននឹងខ្លាចជាប្តីពន្ធនឹងគ្នាគេថាសបិស្គាល់គ្នាមកស្គាល់ផងមែនតាមែនទេតើរឿងនឹងអញ្ចឹងមែនទេសម័យកាលបច្ចុប្បន្នគឺយើងរស់នៅក្នុងសង្គមខ្មែររបស់យើងណាបាទរសាបបធននិងប្របីនីទំនៀមទម្លាប់កន្លែងហ្នឹងខ្ញុំសុំអត់និយាយបាទអត់និយាយហើយអត់និយាយចឹងខ្ញុំមិនដឹងទៅឡើយទៅចុះសម័យខ្លួនឯងក៏អត់អាចនិយាយបានដែរហ៎ថាខ្លួនឯងធ្លាប់អញ្ចឹងឬមកក៏អត់បើតាក់ទងជាមួយនឹងសម័យកាលបច្ចុប្បន្នខ្ញុំដូចជាអត់ទេបាទពួកអីខ្ញុំចង់សួរខ្ញុំមែនបាទចង់សួរថាខ្ញុំមានសំណួរចង់សួរវិញដែរបាទដោយសារឆ្លងវត្តបានដោយសារតែខ្ញុំមានមិត្តភក្តិគាត់ធ្លាប់ស្គាល់បងដែរហើយឃើញថាបងអត់ទាន់មានការរៀបពីពីទេប៉ុន្តែបានឆ្លងកាត់ការនៅជាមួយគ្នាហើយតាមដែរបងអត់មិនបានដឹងព័ត៌មាននឹងហើយអស់ខ្ញុំនឹងញាក់ណាក់រោងចាក់ពិសោតមែនធម្មតាទេគេរស់នៅជាមួយគ្នាគេឡើងរតាសន្តាគារនឹងគេឡើងបីអី
ដើម្បីគេរត់ថ្ងៃការពលាថាបងណាយើងរងយកពួកអីណាមែនអត់បងមែនអត់ចាមែនបងអាមហូបនោះធ្វើអីឆ្ងាញ់ញ៉ែហើយជាពិសេសយើងមិនដាក់គ្រឿងសង្វឹងណាណែបងណាយើងដាក់ប្រកាសទៅញ៉ាំទៅគេថាសុខភាពយើងល្អកម្លាំងខ្លាំងក្លាជំនួយស្មារតីក្នុងការរាប់លុយចំណងដៃហ៎មកដែរហើយមិនក៏ទៅពិភាក្សាក្នុងអូតែលវិញចុះមនុស្សទាំងក្តៅពេកអូអាសាដាច់ភ្លើងបងណាហ្នឹងហើយមានអាសាដាច់ភ្លើងថាក្តៅស្អុះស្អាប់ពេកចាចង់រីឡាក់ស៍ទៅកន្លែងណាឆ្ងាយមែនទេបងដេវីតយើងទៅអាចតាយកខ្ញុំដល់ខុសទេផ្លែបងផ្លែមែនទេផ្លែរសជាតិថ្មីអូរសជាតិថ្មីចាមិនបានដឹងចាបងអត់ដឹងអត់ទាន់ញ៉ាំផងមិនដឹងណាចាំបន្ថានចេះពេលខ្លះសំណួរយកសំណួរការចាក់ដោតលេងលេងពេលខ្លះក៏មែនតែនដែរប៉ុន្តែដោយសារសង្គមខ្មែរយើងប្រកាន់ចោលវប្បធម៌ប្រពៃណីទំនៀមទម្លាប់ចាថាថ្ងៃនេះទស្សនិកជនបានទទួលនៅចំណេះដឹងច្រើនពីកម្មវិធីរបស់យើងជាពិសេសគឺនារីតែម្ដងធ្វើមិនឲ្យខ្លួនឯងមានចំណុចទាំង7ចាដើម្បីឲ្យស័ក្តិសមទៅជាចាសុភាពស្ត្រីស័ក្តិសមទៅជាបញ្ញពតកល្យាណីហើយក៏ស័ក្តិសមទៅជាភរិយាមួយដ៏ល្អដែលបរោះគ្រប់រូបតាំងពីសម័យប្រាថ្នាចង់បានយើងចាអរគុណច្រើនអញ្ចឹងដោយសារពេលវេលារបស់យើងសួរសំណួរដូចជាអស់ហើយមិនអញ្ចឹងហ៎តែចំក្រោយតើមានពាក្យអីផ្ដាំផ្ញើទៅស្ត្រីទាំងអស់ឬបរិយាទាំងអស់លើពិភពលោកធ្វើយ៉ាងណាដើម្បីបានពុនល្អបាទចំក្រោយខ្ញុំបាទហ៊ុនដាវីតក៏សូមផ្ដាំផ្ញើទៅដល់បងបងដែលជាសុភាពបរិយាក៏ដូចជាសុភាពនារីនៅក្នុងពិភពលោកយើងទាំងមូលបាទគេថាមុននឹងយើងឈានជើងមានជាជើងចាប់ដៃគ្នាបាទជាប្តីប្រពន្ធសូមឲ្យគេហៅថាការសម្រេចចិត្តខ្ពស់មែនតើបាទមានការសម្រេចចិត្តខ្ពស់មានថាយើងត្រូវគេថាមានចំណុចអ្វីធ្វើតាមទំនៀមទម្លាប់ចាកុំរំលងជាងកុំរំលងណាយើងចូលស្ដីតាមពុកម៉ែចាស់ទុំអញ្ចឹងទៅចាមានថ្លៃទឹកដោះយកថ្លៃទឹកដោះប្រហែលបងអូនចូលទៅដឹងបងអញ្ចឹងយើងថាទឹកដោះថ្លៃបដាការឥឡូវបងយកចម្លើយមួយណា free wifi អូយឥឡូវពេលច្រើនធម្មតាគេនិយាយជឿថាថ្លៃទឹកដោះហ៎បងនិយាយដឹងថ្លៃទឹកដោះថ្លៃបដាការតើភាសាពីរហ្នឹងមួយណាដែលភាសាត្រឹមត្រូវថ្លៃបណាការណាងតើប៉ុតពេលខ្លះមិនមែនយើងយកមកយើងចាយទេមែនទេចាយើងត្រូវធម្មតាខាងស្រីត្រូវរៀបចំណែហក់រោងការហក់ភ្លេងហក់អាចារ្យហក់ភ្នួងអ្នកផាត់មុខប៉ពីតអូនិយាយឡើងពិធីកោអូនអូនអូនវិទ្យាហេហើយកូនកាឡាសំតនេទៅមានអីទេតាមនឹងទៅដល់កាឡាហានីមូនហើយតាមទៅបងចាអរគុណចំពោះចាលោកដេវីតដែលបានចូលរួមជាមួយកម្មវិធីសូមជូនពរចាឲ្យលោកដីកាន់តែដាច់ឲ្យបានច្រើនច្រើនដីប្រឡោះផ្លូវប្រឡោះកន្លែងណាក៏ដោយលោកឲ្យអស់ណាចាជូនពរចាក៏សូមជូនពរដល់បងដេវីតគេថាសូមឲ្យមុខចំនួនរបស់បងមានអតិថិជនគាំទ្រកម្មវិធីទីពិសេសគេថាសូមឲ្យវិស័យសិល្បៈនេះគេថាដំណើរការទៅមុខរហូតចាការងារលោកដីក៏នៅធ្វើការងារជាអ្នកសិល្បៈក៏នៅតែធ្វើចាពេលបងខ្លាចជាអង្គញាឆ្នាំនឹងកំភ្លេចណាជួយឧបត្ថម្ភដល់កម្មាកំព្រាសាទុកឲ្យដូចមាត់ហើយខ្ញុំបាទក៏សូមអរគុណដល់បងប្អូនទស្សនិកជនទាំងអស់ដែលធ្លាប់តែគេថាជួយគ្រប់គ្រងទិញដីឡូនៅខាងក្រុមហ៊ុនរបស់ខ្ញុំឈ្មោះក្រុមហ៊ុន Mongolian បាទហើយសូមជូនពរបងប្អូនទាំងអស់គ្នាក៏ដូចជាជូនពរទៅដល់ប្រិយមិត្តទស្សនិកជនទាំងអស់ដែលបានទស្សនានៅពេលនេះជួបតែសុខភាពល្អបាទបាទអរគុណចាអរគុណអរគុណចាគណៈពេលនេះគេថាគេសម្ភារជាមួយនឹងតារាគេយល់ហ្នឹងបានដល់ទីបញ្ចប់ផងដែរចាចាពីកម្មវិធីសូមអរគុណតដល់ហាងលក់គ្រឿងអលង្ការ The Premier ដែលមានទីតាំងស្ថិតនៅទល់មុខនឹងផ្សារទំនើប Macro លោកអ្នកដែលចង់បានគ្រឿងអលង្ការគ្រឿងពេជ្រសុទ្ធល្អចាតម្លៃសមរម្យសូមអញ្ជើញទៅហាង The Premier លេខទូរស័ព្ទ012 651 666ចាក៏សូមអរគុណដល់ហាងកាត់សម្លៀកបំពាក់កាមីកាស៊ីដែលមានជាងមកពីបរទេសមានការឌីហ្សាញបញ្ចប់ចាការសិក្សាពីបរទេសគឺថាទទួលកាត់សម្លៀកបំពាក់សម្ពុតបត់អាវប៉ាក់ហូបប្រមងផ្សេងផ្សេងរ៉ូបវិត្រីស្មោសឬក៏រ៉ូបដែលមានម៉ូដម៉ាក់ចាដល់អស្ចារ្យគឺថាអ្នកឌីហ្សាញរបស់យើងគឺថាអាចឌីហ្សាញជូតបានតែមានទីតាំងគឺនៅម្ដុំផ្សារនៅម្ដុំទួលកោកគឺលេខទូរស័ព្ទលោកអ្នកអាចទំនាក់ទំនងបានគឺលេខ012 75 22 89ចាក៏សូមអរគុណដល់ហាង NT Salon ដែលតែងតែធ្វើសក់នឹងផាត់មុខជូននាងខ្ញុំរៀងរាល់កម្មវិធីទាំងអស់ផងដែរចាសូមអរគុណតដល់ផ្សារទំនើបសូរិយាដែលផ្ដល់ជាទីតាំងនៅក្រុមការងារកម្មវិធីនិយាយអមរោះបានមកថតជារៀងរាល់សប្ដាហ៍អរគុណនៅពេលនេះកិច្ចការរបស់យើងចាដល់ពេលត្រូវគ្រប់លៀពីទស្សនិកជនយើងនឹងជួបគ្នាសប្ដាហ៍ក្រោយតាមពេលនឹងម៉ោងដដែលនៅពេលនេះពីកម្មវិធីសូមអរគុណសូមជម្រាបលា